វៀងណាងទេវៀងណាងសតថាងសតថ្វាតាធម្មហារិយកាទេវៀងសតធម្មនោសាវេសុនចាធម្មហារិយកាណាងទេវៀងណាងសតថាងសតថ្វាយុមតងសាទេវៀងសតធម្មនោសាវេសុនតាវតងសាណាងទេវៀងណាងសតថាងសតថ្វាយុមៀទេវៀងសតធម្មនោសាវេសុនយមៀណាងទេវៀងណាងសតថាងសតថ្វាសតធម្មនោសាវេសុនទុសិតានាងទេវៀណាងសតចាងសតថ្វាមានណៃតៃវៀសតធម្មនោសាវេសុនណាំមានណៃតៃនាងទេវៀណាងសតចាងសតថ្វាបរណំមិទវសវាយណៃទេវៀសតធម្មនោសាវេសុនបរណំមិទវសវាយណៃទេវៀណាងសតចាងសតថ្វាបរណកាយិកាទេវៀសតធម្មនោសាវេសុនហេតំភគវតាពិរិយនិសិយាយាយាយរណតរធម្មចាកម្មវតិតាហាបរិវតិយ៉ាងសមណេរវិរព្រះមណេរវិរតេវេនវិរវិរណេរវិរកម្មនិយវិរកេ